បាទសួស្តីប្រិមត្តទាំងអស់គ្នាបាទវិលមកជួបគ្នាជាបន្តទៀតហើយជាមួយនឹងអត្ថបទសារព័ត៌មានថ្មីៗប្រចាំថ្ងៃពី Channel TotalHD បាទថ្ងៃនេះខ្ញុំបាទសូមលើកយកនៅអត្ថបទសារព័ត៌មានមួយដែលកំពុងតែមានការចាប់អារម្មណ៍ខ្លាំងផងដែរក្នុងរយៈពេល 2-3 ថ្ងៃកន្លងមកនេះបាទប្រិមត្តទាំងអស់គ្នាដែលមិនទាន់បានចុចពាក្យថាជាវឬក៏ Subscribe បាទកុំភ្លេចជួយចុចពាក្យថាជាវឬក៏ Subscribe Like និង Share ដើម្បីទទួលបាននៅអត្ថបទសារព័ត៌មានប្រចាំថ្ងៃពី Channel TotalHD យើងខ្ញុំផងដែរបាទកាលពីថ្ងៃទី27ខែសីហាឆ្នាំ2020ដែលកន្លងទៅថ្មីនេះមានរឿងរ៉ាវដ៏ភ្ញាក់ផ្អើលមួយបាទក្រោយឃើញគេយករថយន្តស៊េរីឆ្នាំ1993ទៅកែច្នៃជារថយន្តស្ពណ៌ដ៏ទំនើបមួយគ្រឿងហើយមើលទៅគឺពិតជាស្អាតនិងទាក់ទាញខ្លាំងបាទដល់ថ្នាក់ធ្វើឲ្យមហាជនគ្រប់គ្នាបាទស្ងើចសរសើរសឹងតែមិនគួរឲ្យជឿទៅហើយបាទម្ចាស់រថយន្តមួយគ្រឿងនេះគឺបានបញ្ជាក់នៅក្នុងបណ្ដាញ Facebook ដែលមានឈ្មោះថា Maya ឈួនរិយាគាត់បាននិយាយថាបាទទៅឈៀកព្រឹកមិញនេះគឺអត់នឹកស្មានថាមានអ្នកមើលច្រើនអញ្ចឹងទេអ្នកកាសែតក៏មកជឿដែលអត់ថាខ្មែរធ្វើបានអ្នកខ្លះថាថៃធ្វើយកគ្រឿងពីថៃអត់ទេចាខ្មែរធ្វើទាំងអស់គឺធ្វើនៅស្រុកមង្គលបុរីខេត្តបន្ទាយមានជ័យហើយជាងមានឈ្មោះថាឈួនផាន់ដែលមានលេខទូរស័ព្ទ096 28 21 216និងសូមអរគុណសម្រាប់ការលើកទឹកចិត្តនិងសរសើរស្នាដៃកូនខ្មែរបាទនេះគឺជាការរៀបរាប់ពីម្ចាស់បាទ account Facebook ដែលមានឈ្មោះថា Maya គាត់បានលើកឡើងនៅក្នុងពេលដែលគាត់យករថយន្តនោះទៅធ្វើការឈៀកបាទគាត់មានការភ្ញាក់ផ្អើលមែនទែនបាទសូមបញ្ជាក់ផងដែរថាចំពោះរថយន្តមួយគ្រឿងនេះគឺចំណាយពេលបាទគឺចំណាយរយៈពេលនៃការកែសម្រួលហ្នឹងគឺបាទជាង1ឆ្នាំឯណោះបាទប្រិមិត្តគឺចំណាយពេលជាង1ឆ្នាំឯណោះហើយការកែឡើងវិញហ្នឹងគឺកែ 80% នៃបាទនៃរថយន្តស៊េរីឆ្នាំ93ហ្នឹងគឺបាទកែទាំងស្ទើរតែទាំងស្រុងតែម្ដងបាទដោយប្រើគំនិតច្នៃប្រឌិតនិងគ្រឿងកម្មង់ពីប្រទេសក្រៅបាទហើយបើតាមរយៈ Facebook មួយដែលមានឈ្មោះថាគុនធាគិនដែលបានបង្ហោះវីដេអូនេះបានបញ្ជាក់ថាស្ថាបនិកឬក៏អ្នកកែច្នៃរថយន្តនេះនឹងគឺមានឈ្មោះថាបាទឈួនណារ៉ាហើយវ័យ28ឆ្នាំជាកូនទី2របស់លោកឈួនសុផាន់បាទម្ចាស់សហគ្រាសម៉ាស៊ីនកិនស្រូវនិងគ្រឿងបន្លាស់ដែលរស់នៅភូមិចំការតាដោកឃុំរស័យក្រោកស្រុកមង្គលបុរីខេត្តបន្ទាយមានជ័យបាទដោយនឹកគិតស្រមៃថានឹងអាចធ្វើរថយន្តដ៏ទំនើបមួយក៏បានរិះរកគ្រប់មធ្យោបាយកែច្នៃរថយន្តស៊េរីឆ្នាំ93ចង្កូតស្ដាំនេះមកធ្វើការកែសម្រួលក៏ដូចជាការកែច្នៃឲ្យទៅជារថយន្តស្ពណ៌ដ៏ទំនើបនេះតែម្ដងបាទប្រិយមិត្តទាំងអស់គ្នាបាទទាំងនេះគឺជាព័ត៌មានថ្មីតែម្ដងបាទសម្រាប់កូនខ្មែរគឺមិនធ្លាប់មានទេគឺមានការភ្ញាក់ផ្អើលមែនទែនចំពោះរថយន្តស៊េរីឆ្នាំ93គាត់បានយកមកកែច្នៃបាទដូរគ្រឿងបន្លាស់អីកែច្នៃតួអីផ្សេងណាដោយដែលប្រិយមិត្តបានទស្សនាវីដេអូនេះរួចមកហើយគឺថាបាទមើលទៅគឺទំនើបតែម្ដងបាទយើងមិនដឹងគាត់ថាយើងទៅមើលរថយន្តយើងមើលវីដេអូឬក៏យើងជួបរថយន្តហ្នឹងគឺយើងមិនដឹងថាតើរថយន្តហ្នឹងស៊េរីឆ្នាំអីទេដឹងតែរថយន្តហ្នឹងគឺស៊េរីទំនើបបាទដឹងតែរថយន្តហ្នឹងគឺស៊េរីទំនើបបាត់ទៅហើយប៉ុន្តែមិនដឹងប្រភពនៃរថយន្តហ្នឹងតើស៊េរីឆ្នាំណាគឺយើងអត់ដឹងទេបាទដោយសារតែមានការកែច្នៃបាទស្ទើរតែទាំងស្រុងទៅហើយបាទគឺកែច្នៃ 80% ជាងហើយបាទគ្រឿងបន្លាស់គ្រឿងអីផ្សេងគឺមានការផ្លាស់ប្ដូរជាពិសេសគឺនៅសម្បកខាងក្រៅហ្នឹងគឺមានការផ្លាស់ប្ដូរខ្លាំងមែនទែនមិនត្រឹមតែការកែច្នៃសម្បកខាងក្រៅទេបាទខាងក្នុងរថយន្តដូចប្រិមិត្តឃើញហ្នឹងក៏មានការកែច្នៃខ្លាំងមែនទែនដែរបាទហើយអរគុណប្រិមិត្តទាំងអស់គ្នាកុំភ្លេចជួយចុចពាក្យថាជាវឬក៏ Subscribe Like និង Share ដើម្បីទទួលបាននៅអត្ថបទសារព័ត៌មានថ្មីៗពី Channel TotalHD ជួបគ្នានៅឱកាសក្រោយទៀតបាទ